បាទសួស្តីបងប្អូនថ្ងៃនេះនឹងនេះយើងកំតឡើងហើយប្រភេទ sub ដាច់ហើយហើយសម្រាប់បងប្អូនតែងសួរខ្ញុំថាអឺនេះទាំងបាសនេះប្រភេទហ្នឹងហើយអានេះប្រភេទ class D បងប្អូននេះ class D ហើយយើងលេងជាមួយនឹងអូបឡហ្នឹង3ទឹកមានដៃ2ជាន់ហើយខាងនេះគឺកង្តាក់បិទបើកភ្លើងមួយទៀតហ្នឹងហើយហើយនេះកង្តាក់យើងបិទបិទម៉ាស៊ីនតែម្ដងបិទម៉ាស៊ីនវាអញ្ចឹងវាស្រួលហ្នឹងហើយយើងប្រើភ្លើងអាគុយក៏បាន ប្រើ220ក៏បានហ្នឹងហើយភាពងាយស្រួលវាគឺមាន2អញ្ចឹងជាក់បងប្អូនបងណាហ្នឹងហើយសម្រាប់សត្វនេះបើបងប្អូនណាដែលត្រូវកាយយកទៅដាក់ជាមួយនឹងម៉ាស៊ីនដែលស្ទឹងស្ទើស្ទើ sub អីយើងដាក់បានទាំងបាសពលាអែមតែមកវិញធ្វើ sub ដាច់ទេសម្រាប់បងប្អូនហ្នឹងហើយវាយលេងថ្ងៃឆ្លងឆ្នាំហើយភ្ជាក់បងប្អូនណាកន្លែងខ្ញុំមិនមែនកន្លែងហាងទេគឺកន្លែងជាងកន្លែងជាងភ្ជាក់បងប្អូនហើយកន្លែងជាងកាលណារៀបចំគឺគឺដឹងទាំងអស់ហ្នឹងដូចជាផ្ទាំងនេះអញ្ចឹង គឺអស់រួចឬមិនរួចគឺកន្លែងជាងគេដឹងគេដឹងពួកកន្លែងជាងពួកកន្លែងជាងត្មងមិនមែនជាកន្លែងហាងទេកន្លែងហាងគេតឡើងដែរគាត់ថាជាមិនមែនជាកលៈជាលក្ខណៈជាងទេគឺគាត់អាចតឡើងបានហ្នឹងហើយដឹងខ្លះខ្លះអញ្ចឹងណាណែបើជាងនឹងបានច្បាស់ហ្មងចឹងសិនណាអាចដាក់មួយសិនណាសិនណាអាចដាក់មួយសិនណាអញ្ចឹងគឺគេដឹងទាំងអស់អញ្ចឹងភ្ជាក់បងប្អូនហើយសម្រាប់ម៉ាស៊ីននេះយើងប្រើ adapter ហ្នឹង adapter គេហៅ switching switching ណាហ្នឹងហើយភាពងាយស្រួលហ្នឹងណាហើយសម្រាប់ម៉ាស៊ីន D300 នេះហ្នឹងហើយអឺវាមិនមែនថាជ្រៀមកើតឬក៏ជ្រៀមកើតណាជ្រៀមកើតគាត់ថាវាមាន echo អញ្ចេះតើយើងបន្ថយបាសនេះបន្តិចនេះបន្ថយបាសនេះហើយហ្នឹងនេះថយនេះតិចតិចមកយើងអាចឡើងបានជ្រៀងបានណាហ្នឹងហើយមិនមែនថាជ្រៀងកើតទេវាហើយក៏មិនមែនថាជ្រៀងព្រោះអឺដូចជាថាដែរវាអាចថាទទួលយកបានហ្នឹងហើយវាមានតែ echo មានតែ echo ហ្នឹងហើយមានតែ echo ទេហើយដូចអាម៉ាស៊ីន mini អញ្ចេះហ្នឹងវាដាច់គ្នាម៉ាស៊ីន mini ចេះវាមាន volume mic របស់វាវាមាន echo វាមាន delay វាមាន reverb វាមានអីចឹងហ្នឹងហើយវាមានសពមាន mid មាន high ចឹងទៅហ្នឹងហើយមានសពរបស់គេចឹងហើយ volume នេះដាច់ពីគ្នាផ្សេងពីគ្នាបងណាផ្សេងពីគ្នាអញ្ចឹងវាខុសគ្នាអញ្ចឹងភាពខុសគ្នាគឺវាអញ្ចឹងអញ្ចឹងព្រោះព្រោះខ្លាំងមានតាមានតែម៉ាស៊ីននេះទេហ្នឹងហើយម៉ាស៊ីននេះគឺយើងអាចច្រៀងបានព្រោះយើងអាចថាទូយកបានហើយសម្រាប់ប្រភេទ sub នេះហ្នឹងហើយបញ្ជាក់បងប្អូនម្ដងទៀតគឺមិនមែនកន្លែងហាងទេណាគឺកន្លែងជាងតម្លើងតែម្ដងហើយបងប្អូនណាត្រូវការអាចយកទៅលក់តនិងអាចយកទៅលក់បានតម្លៃកន្លែងជាងគឺធូរធូរតម្លៃធូរធូរមែនតើអញ្ចឹងយើងតេស្តវាហ្នឹងហើយ ចង់រំចង់អ្នកដាក់ងំឬចង់ទៅក្នុងជីកូនចង់រំតើបានទេបាទុំទេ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 តើបានទេបាទុំទេខ្លាចតែប៉ុណ្ណឹងបងអែមតែប៉ុណ្ណឹងសាច់នំមកប៉ុណ្ណឹងលុយឡាំងប៉ុណ្ណឹង ហើយបញ្ជាក់បងប្អូនប៉ុណ្ណឹងដែរហើយឲ្យខ្ញុំផ្ញើទៅឲ្យបងណាហ្នឹងហើយផ្ញើទៅឲ្យគឺគាត់ថាងចាំបានអីវ៉ាន់ហើយបានគាត់ឲ្យលុយអញ្ចឹងអត់អត់មានសេវាហ្នឹងទេបងព្រោះសេវានេះគឺសេវាហ្នឹងចាយពេលយូរបងសេវាហ្នឹងសេវា COD ហ្នឹងចាយពេលពីមួយអាទិត្យទៅកន្លះខែអញ្ចឹងយូរពេកយូរពេកអត់មានសេវាហ្នឹងទេបងណាព្រោះបងប្អូនខ្លាចហ្នឹងហើយបងប្អូនមកដល់ទីតាំងនៅខាងចាក់រ៉ែលើបងខាងចាក់រ៉ែលើណាបងប្អូនអាចមកដល់កន្លែងមកដល់កន្លែងព្រោះកន្លែងបងប្អូនគឺកន្លែងជាងត្រៀបតម្លើងតែម្ដងណាហើយបងប្អូនណាត្រូវការទៅឡើងប្រភេទជាលក្ខណៈគ្រួសារប្រភេទមាន mixer មាន ampli ជាប់ជាប់ឬក៏ ampli ដាច់អីអាចតាក់ទងបានហ្នឹងហើយតាក់ទងបានមានប៉ុណ្ណឹងបងប្អូនយើងហ្នឹងហើយជួយ share ម្នាក់មួយម្នាក់មួយផងហើយបញ្ជាក់បងប្អូនម្ដងទៀតគឺកន្លែងបងប្អូនមិនមែនមានហាងទេគឺកន្លែងជាងតែម្ដងកន្លែងជាងណែកន្លែងជាងផ្សេងហ្មងកន្លែងហាងគេលក់ផ្សេងហ្មងហ្នឹងហើយអញ្ចឹងបងប្អូនដឹងហើយព្រោះកន្លែងជាងយ៉ាងម៉េចកន្លែងហាងគេយ៉ាងម៉េចហ្នឹងហើយ